بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. بمو إسلام جتي كرب ربعان إن شاء الله نخنون بيرين بايو تغني دا كتأتون تنان المبحث الرابع داني جي أم بي العدل عند أهل الكتاب جدي تخو جمبو أهل الكتاب جمدي دا ភាព جدي تخو دال الله سبحانه وتعالى جي مجاه من برا تجمبو أهل الكتاب جدي دا بندن هاي أم بي Umat rebah Nabi Muhammad sallallahu alaihi wasallam ampika perkan jok no phep yuttithor rebah puk ke ampika anuwat chbab tam hukum rebah Allah subhanahu wa taala perkop dai yuttithor hai ko ada banda satru rebah umat Nabi sallallahu alaihi wasallam ko sar phep ko tutu skol tha umat rebah Nabi Muhammad ko che umat dal anuwat tam hukum yuttithor adal ដូចជាការអតិរ៉ាហ្វអលមុស្ទីគីនជាច្រើនដែលពួកគេបានដឹងដែលពួកគេបានរស់នៅក្រោមអំណាចរបស់ឧម៉ាត់របស់ណាប៊ីមហាម៉ាត់សល្លោះអាលីវសាឡាំជាពួកគេបានឃើញបានជួបប្រទះនៅការអនុវត្តនៅភាពយុត្តិធម៌របស់ឧម៉ាត់របស់ណាប៊ីមហាម៉ាត់សល្លោះអាលីវសាឡាំអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះគឺតាក់ទងទៅនឹង al adlu inda al kitab តាក់ទងទៅនឹងភាពយុត្តិធម៌ចំពោះអាលីគីតាវិញបើយើងនិយាយអំពី al adl inda al kitab គឺយើងដឹងហើយថាបើទោះបីជា Allah Subhanahu wa ta'ala ជាម្ចាស់បានប្រើបានបញ្ចុះច្បាប់នៅក្នុងពួកគីតាគីតាតូរ៉ាត់របស់អាលីគីតាអល់ឡោះប្រើឲ្យពួកគេប្រកាន់ចូលនូវភាពយុត្តិធម៌យ៉ាងណាក៏ដោយក៏អាលីគីតាបអាលីគីតាបអំពីអ៊ីយ៉ាហូឌីនិងណាសរ៉ានីក៏ប៉ុន្តែមេរៀនរបស់យើងថ្ងៃនេះគឺនិយាយអំពីអាលីអ៊ីយ៉ាហូឌីណាយ៉ាហូឌនេះអញ្ចឹងបើយើងមើលទៅលើការអនុវត្តរបស់យ៉ាហូឌីគឺពួកគេគឺជាក្រុមដែលzalam និងបំពៀននិងប្រេះចាកអំពីការពិតអំពីច្បាប់របស់ Allah Subhanahu wa ta'ala យ៉ាបើទោះសំបីតែការអនុវត្តច្បាប់របស់ Allah Subhanahu wa ta'ala តទៅទៅនឹងadali សំបីតែនៅក្នុងចំណោមរវាងពួកយេហូឌីដូចគ្នានោះក៏គេមិនអាចអនុវត្តនៅច្បាប់ដោយអាដលនេះបានដែរចោះទំរំហ្វកៃហ្វាប៊ីហ្គៃរីហ៊ីមមីនអ៊ុមមចឹងទំរំអ៊ុម៉ាត់ផ្សេងផ្សេងដែលមិនមែនជាពុជសាសយេហូឌីនោះវាកាន់តែឆ្ងាយទៅទៀតណាអញ្ចឹងវាខុសអំពីអ៊ុម៉ាត់របស់ណាប៊ីមូហាម៉ាត់សុលឡោះសាឡាមបើយើងក៏លេចទៅមើលការអនុវត្តច្បាប់អាដលយុទ្ធនៃភាពយុត្តិធម៌របស់អ៊ុម៉ាត់របស់ណាប៊ីសុលឡោះសាឡាមវិញគឺសំបីតែអ្នកអ៊ីស្លាមឬក៏មិនមែនអ្នកអ៊ីស្លាមគឺប្រកាន់យករូបភាពយុត្តិធម៌ផ្ដល់រូបភាពយុត្តិធម៌ឲ្យស្មើគ្នាដូចយើងបានដឹងអំពីរូបភាពជាច្រើនដែលខាលីហ្វារបស់អ៊ីស្លាមដឹកនាំសម័យនោះបើទោះបីជាអ្នកនោះជាសត្រូវឬក៏ជាមិត្តអ៊ីស្លាមមិនមែនអ៊ីស្លាមអ្នកមុមិនអ្នកកាហ្វៀរនៅចំពោះមុខច្បាប់គឺទទួលបានភាពយុត្តិធម៌ស្មើគ្នានៅចំពោះមុខច្បាប់អល់ឡោះស៊ុបហានាហូវតាអាឡានេះគឺឧម៉ាររបស់ណាប៊ីមហាម៉ាត់សល្លោះអាលីវសាឡាំយ៉ារីអាយេហូឌយេហូឌីបើទោះបីជាអល់ឡោះស៊ុបហានាហូវតាជាម្ចាស់បានប្រើឲ្យពួកគេអនុវត្តនៅប្រកាន់យកនៅភាពយុត្តិធម៌ក៏ដោយ
ក៏ប៉ុន្តែពួកគេមិនបានអនុវត្តនៅច្បាប់អល់អាដលយុតិធម៌នេះទេសូម្បីតែក្នុងចំណោមយេហូឌីដូចគ្នានោះក៏ពួកគេមិនបានអនុវត្តយកនៅភាពយុតិធម៌ដែរណាគឺបែងចែករវាងអ្នកមានអំណាចនិងអ្នកទន់ខ្សោយណាដូចជាហាឌីសណាប៊ីបានបញ្ជាក់ថានៅពេលដែលមានអ្នកមានអំណាចធ្វើខុសណាហ្សាឡាំបំពានឬក៏លួចឆក់គេលើកលែងទោសឲ្យរីឯបើអ្នកនោះជាអ្នកដដៃទន់ខ្សោយគេអនុវត្តច្បាប់នេះគឺយ៉ាងនេះរីឯណាប៊ីសុលឡោះសាឡាំនឹងគឺអត់ទេដូចណាប៊ីបានបញ្ជាក់ក្នុងហាឌីសដែលបានបញ្ជាក់ថានៅពេលដែលស្ត្រីម្នាក់បកសុមីយ៉ាលួចហើយគាត់ស្ថិតនៅក្នុងចំណោមដែលអ្នកគូសុវងតង្គលហើយឧត្តមឧត្តមពួកគេដោះលែងតែណាប៊ីអត់ទេណាប៊ីអនុវត្តតាមច្បាប់ហើយណាប៊ីបានសបត់ទៀតថាគុំថាឡើយអ្នកណាអ្នកដែលមានវងតង្គលខ្ពង់ខ្ពស់ណាសូម្បីតែបើសិនជាកូនស្រីរបស់ខ្ញុំហ្វាទីម៉ានេះលួចក៏ខ្ញុំកាត់ដៃដែរអញ្ចឹងមានន័យថាច្បាប់ដែលណាប៊ីសុលឡោះសាឡាមអនុវត្តទៅលើច្បាប់យុតិធម៌នេះគឺស្មើគ្នាចំពោះមុខច្បាប់នេះហើយអញ្ចឹងនេះបានថាយើងនិយាយអំពីបើការប្រកាន់យកនូវភាពយុតិធម៌របស់អ៊ូម៉ាត់យេហូឌីវិញគឺអត់មានទេពួកគេគឺជាក្រុមដែលហ្សាឡាមតកោមស្តាបដូវ៉ាហរ៉ហ្វគឺជាក្រុមដែលងាកចេញអំពីច្បាប់របស់អល់ឡោះស៊ុបហានវតអាឡាពួកគេជាក្រុមដែលបំពានដែលកែប្រែនូវច្បាប់របស់អល់ឡោះស៊ុបហានតាឡាហើយយកតែច្បាប់ណាដែលពួកគេពេញចិត្តតែប៉ុណ្ណោះអញ្ចឹងនេះគឺជាអដិតរបស់យេហូឌីទៅហើយអញ្ចឹងអ៊ូលម៉ាបានបញ្ជាក់ថាបើសិនជាក្នុងចំណោមពួកយេហូឌីដូចគ្នាពួកគេអត់អាចអនុវត្តនូវច្បាប់នៅប្រការអដិលបានផងចោះទម្រាំវកៃហ្វាប៊ីហ្គៃរីហ៊ម وكيف فكيف بغيرهم من الامم نعم ចោះទម្រាំអ៊ូម៉ាត់មានន័យថាសាសផ្សេងអ៊ូម៉ាត់ផ្សេងតែវាយ៉ាងណាទៅវិញអញ្ចឹងបើយើងក៏លើកទៅមើលនៅអល់អាដលហ្វីម៉ាបៃណហុំជើងឈីសនឹងគាត់លើកយកនៅភាពយុតិធម៌ដែលពួកយេហូឌីអនុវត្តរវាងដែលអន្តរាពួកគេមានពួកយេហូឌីដូចគ្នាគឺយ៉ាងម៉េចណាលកតអមរហុមអំបីយ៉ាហុមអាឡៃហិមុសសឡាតវស្សឡាមអាឡៃហិមុសសឡាមអានយកូមប៊ីលអាដលីវលកស្តពិតប្រកបណាស់បណ្ដាណាប៊ីរបស់យេហូឌីដែលអល់ឡោះស៊ុបហានវតាបានបញ្ជូនទៅកាន់កោមយេហូឌីនោះពួកគេមានបណ្ដាអំបីយ៉ាណាប៊ីទាំងនោះពួកគេបានប្រើដាក់បទបញ្ជាទៅចំពោះយេហូឌីទាំងអស់ឲ្យប្រកាន់យកនូវភាពយុត្តិធម៌និងទៀងត្រង់វ៉ានឡាយតាហ្សាឡាមហើយកុំឲ្យពួកគេហ្សាឡាមបំពានទៅលើអ្នកណាម្នាក់វ៉ាឡាយ៉ស្លីមូអាហាដានហើយអល់ឡោះស៊ូបហានាហូវតាអាឡាអានហ្សាឡឡោះអាឡៃហិមុតតូរ៉ាអល់ឡោះបានបញ្ចុះទៅលើពួកគេនៅគម្ពីរតូរ៉ាណាហើយនៅក្នុងគម្ពីរតូរ៉ានោះទៀតគឺអល់ឡោះស៊ូបហានាហូវតាអាឡាបានفيها هدى ونور គឺជាគីតាបតោរ៉ាតគឺជាគីតាបដែលចង្អុលបង្ហាញផ្លូវដែលត្រឹមត្រូវវាគឺជាពន្លឺដែលបែងចែកឲ្យពួកគេដឹងអំពីហ៊ូឌូតវលអះកាមវលកិសាសអលអាដិលពោពេញទៅដោយច្បាប់របស់អល់ឡោះស៊ុបហានាហូវតាអាឡាដែលយុត្តិធម៌ណាكما اخبر الله سبحانه وتعالى بذلك في القران الكريم الله سبحانه وتعالى បានបញ្ចុះគម្ពីរតូរ៉ាតទៅចំពោះយេហូឌីហើយបានដាក់ចេញនៅច្បាប់យុត្តិធម៌ឲ្យពួកគេប្រកាន់យកនៅភាពយុត្តិធម៌ដូចជា الله سبحانه وتعالى បានបញ្ជាក់ក្នុងសូរ៉ាម៉ាអ៊ីដាអាយ៉ាទី44រហូតដល់អាយ៉ាទី45ថាអ៊ីនណាأنزلنا التوراة فيها هدى ونور يحكم بها النبيون الذين أسلموا للذين هادوا والربانيون والأحبار بما استحفظوا من كتاب الله وكانوا عليه شهداء نعم رحوت ضل آيات الله سبحانه وتعالى وما لم يحكم بما أنزل الله فأولئك هم الظالمون
chứ không có bị cái tàu tỏ rõ Allah subhanahu wa ta'ala bán mà chạy thay bất bà con nạ dương trông Allah bán mình cho cũng bị tàu rõ tới chụp Yahudi nằm bấy nó không nông đại cứ miên ca hidayah chẳng ôl bằng hai nâng chia bùn lưu xa mạng phụ kê chứ không nông Allah subhanahu wa ta'ala bạn pra ơi phụ kỳ bà kàn dọc nó phép dư tử thuộc nàng hai Allah bạn mình chạy nó ayat trong cõi thác wa man lam yahkum bima anzal Allah fa ula ika humul kafirun hai nẹ na hai đài mình cắt sẽ cái đấy tam ở quấy đài Allah bạn mình cho một tế nó không kỳ tạp tạo rõ nó phụ tiền nó cứ chỉ phụ đài ដែលប្រឆាំងទៅនឹងច្បាប់របស់ Allah Subhanahu wa ta'ala ហើយដូចនៅក្នុងអាយ៉ាតបន្តទៀត Allah Subhanahu wa ta'ala បញ្ជាក់ថា wa katabna 'alayhim fiha anna an-nafs bin-nafs wal-'ayn bil-'ayn wal-anf bil-anf wal-udhun bil-udhun was-sinn bis-sinn wal-juruh qisas យ៉ាអញ្ចឹងនៅក្នុងអាយ៉ាតដែល Allah Subhanahu wa ta'ala បានដាក់ហុកគមដាក់ច្បាប់ឲ្យពួកយេហូឌីប្រកាន់យកនូវភាពយុត្តិធម៌នោះណាគឺស្មើគ្នាដូចអល់ឡោះបានបញ្ជាក់ក្នុងអាយ៉ាតថាលើបានមិញថាពិតប្រកបណាយើងបានដាក់បញ្ញត្តិទៅលើពួកគេទៅលើពួកយេហូឌីនៅក្នុងគម្ពីរតោរ៉តនោះក្នុងគម្ពីរតោរ៉តនោះថាពិតប្រកបណាជីវិតសងដល់ជីវិតណាអាននាហ្វស៊ូអាននាហ្វស៊ូប៊ីនាហ្វស៊ូជីវិតសងដល់ជីវិតភ្នែកសងឲ្យភ្នែកالعين بالعين والأنف بالأنف جرمه صان داي جرمه ثمين صان داي ثمين نه اي ធ្វើ كي بق ثمين وي كي بق ثمين كي ترى دا وي بق ثمين វិញ نه نه جون និយាយ ថា នេះ គឺ ជា ច្បាប់ ដែល الله سبحانه وتعالى បញ្ចុះ នៅ ក្នុង كتاب التوراة របស់ يهودي ឲ្យ ពួក គេ ប្រកាន់ យក នៅ ភាព យុត្តិ ធម៌ والأذن بالأذن ترجيع داي ترجيع نه والسن بالسن ثمين ثمين هاي جرمه داي جرمه ثمين داي ثمين والجروح قصاص هاي ربوه ربوه سنام كتر تسان ويدا انجن الله بعد نا جباب اي بوك كي ركام جوك نو بحب جوك تو ثوان نو كنو كا آن وان جباب ربو الله سبحانه وتعالى روين بوك كي تدو جي روين سهد تي ផងដែរក៏ប៉ុន្តែពួកគេមិនបានអនុវត្តតាមច្បាប់ដែល Allah Subhanahu wa ta'ala បានដាក់បញ្ញត្តិឲ្យពួកគេនោះទេហើយ Allah បានបញ្ជាក់ក្នុងអាយ៉ាតចុងក្រោយនេះថា "Wa man lam yahkum bima anzala Allah fa ulaika humudh dhalimun" ហើយអ្នកណាដែលមិនកាត់សេចក្តីតាមអ្វីដែល Allah បានបញ្ចុះមកទេនោះអ្នកទាំងនោះគឺជាពួកដែលZalam គឺជាពួកដែលបំពានអញ្ចឹងនេះគឺជាអាយ៉ាតកូរ៉ានដែល Allah Subhanahu wa ta'ala បានមានបន្ទូលប្រាប់ទៅចំពោះនបីយើង Muhammad sallallahu alaihi wasallam ថាពិតប្រាកដណាស់ទ្រង់បានបញ្ចុះគម្ពីរតោរ៉តទៅឲ្យយេហូឌីហើយឲ្យពួកគេប្រកាន់យកនៅនូវភាពយុត្តិធម៌យ៉ាក៏ប៉ុន្តែការអនុវត្តរបស់ Umat យេហូឌីវិញគឺពួកគេមិនបានអនុវត្តតាមអ្វីដែល Allah Subhanahu wa ta'ala បានបង្គាប់ប្រើនោះទេគណៈដែលឧម្មត្តិរបស់នប៊ី Muhammad sallallahu alaihi wasallam គឺជាឧម្មត្តិដែលប្រកាន់យកនូវភាពយុត្តិធម៌ផ្ដល់នូវភាពយុត្តិធម៌ស្មើគ្នាបើទោះបីជាអ្នកអ៊ីស្លាមឬក៏អ្នកកាហ្វៀតឬក៏សត្រូវអ្នកណាក៏ដោយចំពោះមុខច្បាប់គឺឧម្មត្តិរបស់នប៊ី Muhammad sallallahu alaihi wasallamគឺជាឧម្មត្តិដែលប្រកាន់យកនូវភាពយុត្តិធម៌ផ្ដល់នូវភាពយុត្តិធម៌ដូច្នេះហើយឧម្មត្តិរបស់នប៊ី Muhammad គឺជាឧម្មត្តិដែលអ៊ុមម៉ាតាន់វ៉ាសតាអីឧម្មត្តិដែលប្រកាន់យកនូវភាពយុត្តិធម៌ឧម្មត្តិដែលល្អប្រសើរជាងគេទាំងអស់នៅក្នុងចំណោមបណ្ដាឧម្មត្តិដទៃទៀតយ៉ាចំណែកគឺជាអ្វីដែលអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានថាពិតប្រាកដណាស់ទ្រង់បានដាក់បញ្ញត្តិទៅចំពោះយេហូឌីឲ្យពួកគេប្រកាន់យកនូវភាពយុត្តិធម៌ក៏ប៉ុន្តែបើយើងក៏លើកទៅមើលការអនុវត្តផ្ទាល់របស់បណ្ដាពួកយេហូឌីវិញ
cứ phụ kê mân bàn cắt sức đây đòi dụt tuyệt thoa nụ tì công thả lời chung phụ ủ mặt đợt tây kào ổng bì ủ mặt dô hồ đi xung bây ta nó khó nông chung nông ủ mặt dô hồ đi đôi khi nha có phụ kê mân bàn bà càng dốc nụ phép dụt tuyệt thoa đi đạt nhưng chắc sẽ bàn lựa dốc nụ ngay hạ thang phó tăng để bạn bình chạy nó không kỳ tạp tàu rọt để nó không đáy rồi bỏ giờ hồi tí nó cứ bình chạy thả cái bà ai bụ giờ hồi tí tự ngọt nó bà càng dốc nó phép dứt thôi chỉ chẳng có bản thân bụ giờ hồi tí kì chữ mặt môi đầy chú chất cài bà kì chữ mặt môi đầy chú chất dựng bầm piên nâng bà là bệnh cầu nha đối với hadis đại ban rika ampi nabi sallallahu alaihi wasallam tha akhraj al imam al bukhari an abdullah bin umar radhiyallahu anhuma và ban dạy tha tôi berkat nah bu yahudi mui krom ban mu chup nabi sallallahu alaihi wasallam hai có ban rika prab nabi tha mien borah nang satrai pi ne ampi chun chiet yahudi nu ban perpet ne perka zina chẳng là bị bàn xua tôi dùng phụ Yahudi vinh thà ta nó không nông cùng bị tao ra là bà phụ nẹ ni ta hụ công gì nà ni về dòng mạch đài nè phụ kê bàn này dây thà bọ kra hai phụ nhân trâu quay dilt có bàn tay Abdullah bin Salam có bàn này dây thà tì nó không nông cùng bị tao ra là bà phụ nẹ mình bàn này dây thà tì phụ nẹ phụ có họ hai nè nhưng chẳng Abdullah bin Salam quạt đăng ông pi riêng ở nó nhưng chẳng quạt tha inna fiha rajam bất bộc an nô khnông kitab Taurat để tôn tờ năng sự bạc gì nà ni cái ai rajam cái ai cúp năng đông thắm được chưa nó bộ kia các bạn job công pi Taurat mọc hay các bạn nasharuha bạn người chụp bộ mộ Nabi sallallahu alaihi wasallam ai Nabi mơ là mới ở khơi nó khnông ta ta chụp bạc nó không có bị tàu rớt ở bọc bộ này tiện tốt ở nơi rừng luôn bà ơi thơ đời mới đại nhưng chắc như đang hay thà nó không xung bày tay nó không bắp này kì tạp ở tàu rớt luôn có bà ơi rớt châm này phá át tàu bị tàu rớt phá nà sharu ha phá vò dọa á hà đô hùm yà đà hù à là á yà tì rớt châm phá qà rà á mà qập lá ha và mà bạ đà ha nhưng chắc là bạch nhạc dương mơ là bạch đại Yahudi đại bộ kì chất chất bà là bạch có được có cài bà này ở vây đại mình ta bộ kia mình bình chật nhưng chắc bộ kia nó biết đây vô cái tạp tàu rọt móc cái sâu hay vô đáy và cái đạn nó lớ ai giác đáy pra ai rồi chấm nằm vì mình ai giác nó cứ có lại nó cứ nẹ đại gì nà nó cứ pra ai cúp được đồng thỏ rồi chấm nhưng chắc nó biết đây bộ kia bạc tớ khơi nhà giác nằm chấn có vô đáy rồi bỏ hai đồ hôm bộ kia mình nẹ nó chấm nằm bộ giao đến dọc đáy bỏ kia nó bằng cổp nơi lưu ai giặt đại Allah pra ôi rồi dâm nặng nhưng vì sâu bị đám đào cái lại nó rùm lõng hay sâu bật tỏ nhưng cái lại nó cứ bật mượt khơi nhỉ ở khơi rồi dâm đây và có là lâu Abdullah bin Salam irfa yadak và rafa yadahu fa idha fiha ayatu rajam chẳng Abdullah bin Salam có ba này dây tục cả lược mới lược đầy irfa yadak lược đầy lang mà hai nó bị đầy vừa rồi nó có ba lược đầy lang có khơi thà khơi ở yad đầy Allah subhanahu wa taala đầy nó không nông cái tập tàu rạt prà ơi rojam nha chẳng là bi sallallahu alaihi wasallam anu wat tam chữ bab rojam nha bi pro mình thả lại nó không nông của biển Quran tôi bây giờ nó không nông kitab tàu rót rồi bác bộ nè có Allah subhanahu wa ta'ala chỉ mà chắc bà ơi rồi dùm được nè và có lưu sadaqa ya Muhammad phi ha ha ayat tu rajam fa amara bihima Rasulullah sallam fa rajama fa ra'aytu rajula lahu dal kisah nâng kita nabi anu wa chibab rồi dùm nâng tay mà đọng chẳng à vay đà lần lựa lần lấy ní cứ chào bằng hành thang phụ Yahudi cứ phụ kế bay chạy nơi bà bỏ Allah subhanahu wa ta'ala phụ kế away đại phụ kế bên chất
ពួកគេទទួលយកអ្វីដែលពួកគេមិនពេញចិត្តនឹងច្បាប់របស់អល់ឡោះស៊ុបហានវតាឡាហូកុំរបស់អល់ឡោះស៊ុបហានវតាឡាទេនោះគឺពួកគេកែប្រែដូចយើងបានដឹងអំពីការតហរីហ្វការកែប្រែនៃគីតាបតោរ៉ាតរបស់អល់ឡោះស៊ុបហានវតាឡាចានេះគឺជារូបភាពខ្លះៗដែលបង្ហាញអំពី العدل عند اليهود كي الله سبحانه وتعالى برا اي بو كي بركان جو نو بيب جدي تو دوي كني نا سمبل تا نو كنون كيتا سفر خروج سفر اللاوين بعد من جاءتها ان الرب كلم موسى عليه السلام قائلا لا تركبوا لا ترتكبوا جورا في القضاء ولا تأخذوا بوجه مسكين ولا تحترم وجه الكبير بالعدل تحكم لقريبك ini kita apa dah lagi bab pra ceng pi kitab rebah puge perbukan Allah ban ni jai tu kan Nabi Musa tha jau pu ne kom mompien kom zalam oi sah no knong ka kat sik dai ni hai កុំមានគំយោគយល់ណាចំពោះអ្នកធំឬក៏ដោយសារមានអំណាចយើងអនុគ្រោះឲ្យហើយអ្នកដែលបោអីអនុវត្តច្បាប់ឬឯអ្នកធំមិនអនុវត្តតាមច្បាប់នឹងគឺខុសហើយណាហ្វាឡាតាស្លីមូបានបញ្ជាក់ជាច្រើននៅក្នុងគីតារបស់ពួកគេណា أنا الرب إلهكم لا ترتكبوا جورا في القضاء لا في القياس ولا في الوزن ولا في الكيل ميزان حق وزن نيكي جيك كا بق برا جنبي كتاب كتاب ربا يهودي دايل برا أي بوكي أنوات تل شباب الجد العدل الجد الطوع نكابة بوكي فرقوا بين القوي والضعيف والوديع والشريف ولم يساو بين الناس في إقامة الحدود والقصاص كما أخبرنا رسول الله صلى الله عليه وسلم عنهم في حديث المخزومية التي سرقت فقطع يدها وغضب على من جاء يشوع فيها نعم تلين حديث نقول من جاء هذا بو يهودي بو كي أتبان أعنوات تام شباب دا الله سبحانه وتعالى بان مقابرة تجبو بو كي نوتي يا tôi từ bên phụ kỳ miền cả bay trai ở biển nhẹ thom nhưng nhẹ tu nhẹ sau nhưng nhẹ khẳng hai phụ kỳ mình bàn bắt đầu nụ phịp smile kia ở biển mình được xem nụ tê nụ khôn ông ca anh vợ tạm chữ ba bỏ lọ sụp hàn vợ đó đôi chị hai tê để bàn bàn chị mình âm pi sợi để chuyện chuyện một zoom ya sừng cô zoom quan một zoom ya để bàn đuôi hai nabi bàn cắt đầy sợi tre nụ جنا بي بعد ما جاءتها أيها الناس إنما ضل من كان قبلكم أنهم كانوا إذا سرق الشريف تركوه وإذا سرق الضعيف أقاموا عليه الحد جن هذه نيل بان من جاءتها نبي بان من جاءتها نبي دال من مقسم أندراكم بي نبي أو إله لين جزا سترين نو كي جي سترين دال ستر نخنون بول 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 دال ودام ودام نبي كان نبي ثامن آي تروي تي سم بيت فاتيمة كون سي ربخ نيوم لوجة دوي لقطع تو يدها Nabi bang menjawab ha ayuhanas aw manusia perkat nah nek jumnon mun mena umat pimun pimun mok ambi yahudi ni nah ban winih mahandrai binasa ahai nah sesat mung wek ambi mekia da tram trau de sa ai puke ka nu in annahum idza kanu annahum kanu idza sarqa syarif taraku anu pe dan ni mien ketijuh odong odam nek dal wong teko pung puh لوج في قشبات وكيلا لين وإذا سرق الضعيف أقاموا عليه الحد رأي نأساوي رينك كي أنو وطا شبات جا نبي أدي نبي صلى الله عليه وسلم كي من جاتها من آج تروي تي جا بمو إسلام جتي كربان أني كي روب هيب خلاخ لح دايل بان هاين تها العدل عند أهل الكتاب كي تربان الله سبحانه وتعالى برا ដោយដូចគ្នាណា
ការអនុវត្តច្បាប់យុតិធធម៌ប្រកាន់យកនូវភាពយុតិធធម៌នេះគឺអល់ឡោះស៊ុបហានវ៉ាតាឡាបានប្រើទៅចំពោះអាហ្លីគីតាបណាឲ្យពួកគេប្រកាន់យកនូវភាពអលអាដលយុតិធធម៌នោះទេណាគំថាឡើយបីណាហ្វីម៉ាបីណាហុំណាសំបីតែការអនុវត្តច្បាប់ រវាងពួកយ៉ាហូឌីដូចគ្នានោះក៏ពួកគេមិនអនុវត្តតាមច្បាប់បានផងចោះទម្រាំហ្វកៃហ្វាប៊ីហ្គៃរីហ៊ីមមីនអ៊ុមមអល់លាទីឡាំទុះហ្សាប៊ីម៉ាហ្វឌូប៊ីហ៊ីចឹងទម្រាំតែអ៊ុមម៉ាត់ផ្សេងអំពីអ៊ុមម៉ាត់យ៉ាហូឌីនេះវាកាន់តែឃ្លាតឆ្ងាយទៅទៀតអញ្ចឹងនេះគឺជាអ្វីដែលបង្ហាញអំពី ការ ظلم នឹងការបំពាននឹងការងាកចេញអំពីច្បាប់របស់អល់ឡោះស៊ុបហានវតាឡារបស់អ៊ុម្មាត់យ៉ាហូឌីដែលខុសអំពីអ៊ុម្មាត់របស់នាប៊ីម៉ូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវសាឡាំដែលជាអ៊ុម្មាត់ប្រកាន់យកនូវភាពយុត្តិធម៌គឺជាអ៊ុម្មាត់ដែលខៃរីយ៉ាទូអល់ខៃរីយ៉ាហាធីអ៊ុម្មាគឺជាអ៊ុម្មាត់ដែលប្រកាន់យកនូវភាពយុត្តិធម៌ដោយអល់ឡោះស៊ុបហានវតាឡាបានសរសើរនិងបញ្ជាក់នៅក្នុងគម្ពីរអល់កូ
تراوي هاي اعتراف أعداء هذه الأمة بالعدل كدوجيكا تتوسكول من سارة بيب ربا سترو أمات ربا نبي صلى الله عليه وسلم بيبقرنا أمات نبي محمد صلى الله عليه وسلم كجي أمات دائل بركان جوك نبيب جدتوا كم تالاي روفين نئ إسلام دوكني بطوح بيجي نئ ممن إسلام جي سترو كدائل كابو كي بركان جوك نوبيب يتتوضع يبرو الله سبحانه وتعالى من جئتها وإن حكمت فحكم بينهم بالقسط أفحكم الجاهلية يبغون جندق أهني كيجي أيادة الله سبحانه وتعالى برا أوي أمان ربح نبي محمد صلى الله عليه وسلم أعنوات تام جباب ربح الله سبحانه وتعالى كونوا قوامين لله شهداء بالقسط jawabnya anuwat tam sebab rabb Allah Subhanahu wa taala doi ikhlas lillah nah ya men min ajli annas aw sum'ah men yang anuwat tam sebab rabb Allah Subhanahu wa taala dambai oke sesal dambai oke lebai lebai tha yang ke jinak dal anuwat nau sebab dal adal tu ti nah jawabnya khlai tu je nek da anuwat sebab perkop tu doi ikhlas tujuh Allah Subhanahu wa taala bibruh bi kijie kama sid bibruh bi cibat benci rebah Allah Subhanahu wa taala ya dusna pemu Islam citi roban meri rebah yang al mabhad ar rabi' no pini kilan som mencapai penasan insyaallah sengkem tajin dok ni ban cuk ni no meri kal tiet insyaallah ya cenik kijie al adl indal ahli kitab إن شاء الله هذا وبالله توفيق والهداية والسلام عليكم ورحمة الله وبركاته سبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك جزاكم الله خير